តោះសួស្តីបងប្អូនអ្នកលេង Free Fire យើងទាំងអស់គ្នាបាទថ្ងៃនេះមកជួបជាមួយខ្ញុំបាទមេងស៊ីដែលជាជនមិនទាន់ល្បីបាទអ្នកទាំងអស់គ្នាអញ្ចឹងអ្នកគ្នាឃើញវីដេអូនេះកុំភ្លេចជួយ like ក៏ដូចជា share ដូចជា follow ខ្ញុំម្នាក់មួយមកហើយខ្ញុំមិនមែនមកលក់ account ទេណាខ្ញុំមកអួត account ខ្ញុំទៅបន្ទិញអញ្ចឹងណាហើយខ្ញុំចង់ធ្វើវីដេអូបាញ់ឲ្យអ្នកទាំងអស់គ្នាទស្សនាអញ្ចឹងកុំភ្លេចជួយ follow ខ្ញុំម្នាក់មួយផងតោះឥឡូវយើងចូលទៅមើល account ដែលខ្ញុំទិញបាទជាដំបូងយើងចូលទៅមើល level សិន។ OK អញ្ចឹងឃើញថា level របស់យើងបាទអូធំគួរសមដែរណា level 79អ្នកគ្នាមេដៃ40,587មេដៃអូហូញាក់សាច់ធ្វើធ្វើមកនេះដូចឆក់ខ្សែភ្លើងអញ្ចឹង។ OK តោះឥឡូវយើងទៅមើលកៅអៅម្ដងបាទចង់ដឹងថាវាអែមមិនបានបាន hero នឹងតម្លៃ110ដុល្លារមិនតែ3ដើមទេដោយសារខ្ញុំឃើញ account ខ្លះមិន4ឬក៏5អី110ក៏មានដែរប៉ុន្តែខ្ញុំអត់ទិញអញ្ចឹងណាខ្ញុំចាំទិញអានេះដោយសារតែកៅអៅវាច្រើនដូចអ្នកគ្នាឃើញចឹងកៅអៅវាមាន600ជាងតោះឥឡូវយើងទៅមើលកៅអៅ OK អញ្ចឹងឃើញថាឈុតរបស់យើងមាន251ឈុតអ្នកគ្នាសុទ្ធតែឈុតស្អាតស្អាតចឹងអ្នកគ្នាមើលញាក់សាច់ហ្មងអូជាពិសេសអានេះខ្ញុំស្រឡាញ់ជាងគេហ្មងស្រឡាញ់ style លេបក្អឹកអានេះ OK អានេះអឺឈុតដែរអានេះមាន16ឈុតអញ្ចឹងមានអាធុងធុងសារហ៊ូនេះក៏មានអញ្ចឹងអានេះចុកកើបាទអានេះចុកកើដែរអូអែមអ្នកគ្នាមាន16បាទអញ្ចឹងយើងទៅមើលក្បាលអញ្ចឹងក្បាលរបស់យើងមាន403អ្នកគ្នាមានក្បាលស្អាតស្អាតច្រើនដែរអានេះដូចជាមានដូចម៉ាស់នេះស្អាតដែរអ្នកគ្នាឈុតនេះខ្ញុំមកដែរលេងទេខ្ញុំខានលេងយូរហើយអញ្ចឹងតែខ្ញុំក៏ទិញ account មួយមកគ្រាន់ទុកបាញ់ឲ្យផុសវីដេអូឲ្យអ្នកគ្នាមើលអញ្ចឹងណាអញ្ចឹងអ្នកគ្នាកុំភ្លេចជួយ follow ខ្ញុំមួយផង។ OK តោះមានសក់សចងមាន N4K បាទ N4K ໄວមួយនេះហ៎អានេះមានម៉ាស់កាជាវអានេះក្បាលកាជាវច្រឡំម៉ាស់កាជាវមានក្បាលគុជអីចឹងណាមានអាវច្រើនទៀតស្អាតអ្នកគ្នាក្បាលវាក៏មានច្រើនដែរក្បាលនេះក៏ស្អាតអានេះក៏សេរីចាស់ដែរនេះអញ្ចឹង account នេះខ្ញុំទិញតម្លៃ110អ្នកគ្នាគិតថាមិនដែរបាទថ្លៃឬក៏មិនឬក៏ថោកអីអ្នកគ្នាកុំភ្លេចជួយ comment នៅខាងក្រោមមកអញ្ចឹងក្បាលវាមាន403បាទបាទមានក្បាលមានសក់កាសនេះដែរសេរីចាស់ដែរអញ្ចឹងម៉ាស់របស់វាបាទម៉ាស់របស់វាមាន258បាទនេះម៉ាស់ជាវបាទអូស្អាតមែនអ្នកគ្នាញាក់សាច់ខ្ញុំស្រឡាញ់ណាស់នេះ account តែប៉ុណ្្នឹងខ្ញុំស្រឡាញ់ជាពិសេសមានក្បាលគោទៀតបាទអូញាក់សាច់តែម្ដងបាទខ្ញុំស្រឡាញ់ជាងគេគឺអញ្ចឹងណាអ្នកគ្នាមានក្បាលអន្សាយនេះម៉ាស់សេរីចាស់ account នេះសេរីចាស់ដែរដោយសារតែវា level 79ដែរអញ្ចឹងណាអញ្ចឹងវាសេរីចាស់គួរសមហើយប៉ុណ្ណេះអ្នកគ្នា OK ច្រើនម៉ាស់វាច្រើនដែរអញ្ចឹងយើងទៅមើលអាវអាវមាន650បាទជាពិសេសមានអាវឡហាន level 3មានអាវកជាវអូខ្ញុំស្រឡាញ់អាត្រង់ហ្នឹងណាអ្នកគ្នានេះមានកៅកក្អមទៀតនេះកៅកក្អមក៏មានអានេះអាវសាយអាវកាសអាវកីឡាអូស្អាតស្អាតច្រើនអ្នកគ្នាកៅស្អាតស្អាតច្រើនហើយនៅក្រោមក៏មានដែរនេះអាវសេរីចាស់ដែរនេះ training អានេះ training នេះអាវរ៉េងអូអារ៉េងនេះយូរហើយតាំងពីជំនាន់ Free Fire ចេញដបងដបងអញ្ចឹងកៅអៅយើងមាន650បាទកៅអៅច្រើនច្រើនកៅអៅស្អាតនេះសេរីចាស់ដែរអ្នកគ្នាកៅអៅ MM ហ្មងអញ្ចឹងខោយើងមាន460ខោមានខោស្លាបទៀតអ្នកគ្នាជាពិសេសគឺមានខោស្លាបដល់ទៅ2ខោស្លាបអែមនេះខោនេះក៏ស្អាតដែរអញ្ចឹងខោចិនក៏មានណែខ្ញុំស្រឡាញ់អាត្រង់ហ្នឹងអ្នកគ្នា110មែនប៉ុន្តែកៅអៅវាស្អាតស្អាតច្រើនកំភ្លើងវាក៏ក៏ល្មមលេងដែរចាំតិចទៀតចាំមើលកំភ្លើង OK អញ្ចឹងឃើញថាខោ460អ្នកគ្នាខោអញ្ចឹងស្បែកជើងអីយើងមិនបាច់មើលទេមិនបាច់ខ្វល់ទេព្រោះយើងមិនមែនតែលក់ account ផងអញ្ចឹងអឺ style រំរបស់យើងមាន style ឲ្យបេះដូង style ជូនផ្កានេះសេរីចាស់ដែរ style ជូនផ្កានេះអ្នកគ្នាមាន style ដុតតុង style សើច style មានច្រើនអូ style ល្អល្អដែរខ្ញុំអត់បានឆែកមើលដែរនេះនេះ style គូសំអានេះអឺអានេះនឹងស្អីខ្ញុំអត់ចេះហៅទេនេះនេះពេលយើងចូលមកវាចេញអញ្ចឹងហ្មងខ្ញុំអត់ចេះហៅដែរ OK អញ្ចឹងឃើញថានេះវាមាន2អែមតោះឥឡូវទៅមើលអីទៀតនេះមើលជប់ជប់នេះកតាបអ្នកនេះកតាបមានកតាបម្សាយតាមម្សាយនេះក៏ស្អាតអានេះក៏ស្អាតអានេះចេញថ្មីអ្នកនេះចេញថ្មីតែខ្ញុំចូលចិត្តដាក់នេះជាងដោយសារតែពាក់ជាមួយអាវជាវអែមហ្នឹងហើយ OK Sky Wing បើ Sky Wing ខ្ញុំចេះហៅអានេះខ្ញុំស្គាល់ OK នេះ Sky Wing មាន3អូ down មួយសិនបាទឈប់ពេញឡើយណែអូអត់ស្អាតទេអ្នកនេះអានេះស្អាតជាងអែម ski ជាមួយ ski យើងមាន100ជាង ski ក៏ស្អាតស្អាតច្រើនដែរយើងបាច់មើលអីច្រើនទេឡាន វ៉ាវ Lamborghini កប់សេរីរីរីឡានមាន23ឡានអាយយញាក់សាច់ Lamborghini ស្អាតអ្នកគ្នាម៉ូតូអាយ៉ាម៉ូតូនេះលយមែនអ៊ីខ្ញុំអត់ដែរឃើញនេះម៉ូតូនេះអ្នកគ្នាអែមម៉ូតូអែមមើលឡាននេះទៀតបាទ OK អានេះឡានលពៅនេះអ្នកគ្នាជាពិសេសខ្ញុំឃើញអាឡាននេះស្អាតវាដូចឡានរូលចឹងអ្នកគ្នាដែលលេងរូលហ៎នេះខ្ញុំមើលទៅដូចរូលចឹងឡានហ្នឹងវាអែមហ្មងមើលទៅមានភ្លើងមានអីអ្នកធ្លាប់លេងរូលមើលឡានហ្នឹងប្រហែលជាដូចគ្នាហ្មងខ្ញុំគិតថាអានេះឡាននេះ copy មកពីរូលអ្នកគ្នា OK តោះនេះតុកតុកអេផាស្អាប់យើងហ្នឹងណាតោះឥឡូវយើងទៅមើលកំភ្លើងវិញកុំឲ្យខាប់ពីយូរតោះទៅមើលកំភ្លើង OK អញ្ចឹងឃើញថាកំភ្លើងរបស់យើងអ្នកគ្នាមានមិច3ដើមមាន MP XM8 AK តោះមានច្រើនដែរឥឡូវយើងចូលទៅមើល M4 M4 មាន14 M4 ស្អាតដែរអ្នកគ្នា AK មាន15មាន AK Dragon ដែរស្អាតខ្ញុំគិតថាអែមប៉ុណ្ណឹងជាពិសេសមានស្កាអឺនេះស្កាអានេះស្កាសេរីចាស់អ្នកគ្នាស្កាចាប់អឺនេះហ៎និយាយថាខោវីដេអូនេះវារៀងថ្លង់តិចបាទមិនដឹងអាកបាញ់ណាវាជិះម៉ូតូកាត់តាមហ្នឹងទៅមកទៅមកថ្លង់ចង់ងាប់ សុំជេរចឹងមកវាជិះពីរបីដងហើយតើឥឡូវមើលអឺអានេះស្អីក្រូសាយនេះក្រូសាយគេនេះដូចមានដមិចមានអីផងនេះគ្នានេះ Famas Famas នេះសេរីចាស់ដែរ Red of 5 2អឺដមិចមួយនេះប្រហែលជា Lucky មិចហ្នឹងនេះខ្ញុំមិនដឹងដែរតោះឥឡូវយើងមើល M8 យើងមានវ៉េមិចយេអែមស្អាតអ្នកគ្នានេះវាបាញ់ទៅចេញលឿន AN 8 Lucky Plasma AUG Parafal King Master នេះញាក់សាច់តើឥឡូវទៅមើលទៀតយើងមើលតែអាកំភ្លើងណាដែលថាស្អាតស្អាតទៅបានហើយអ្នកគ្នាតម្លៃ110ប៉ុណ្ណឹងអ្នកគ្នាជួយមើលមើលអានេះ UMP UMP Lucky អានេះ damage 2អត់មាន Red 5បងអានេះអឺ MP5 MP5 Lucky ដែរអានេះអឺ VSS អី VS ចឹងហ៎អូអានេះមិនតែបាញ់ទេខ្ញុំមិនចេះបាញ់ទេកំភ្លើងហ្នឹងជាពិសេស MP យើងមានតែប៉ុណ្ណឹងក៏បានដែរនេះ MP ពោះ V7 កប់សេរីរីរីយកតែម្ដងអូញាក់សាច់តែប៉ុណ្ណឹងមួយបានហើយនេះ V7 ហ្នឹងហើយ OK មាន P9 P9 ក៏មានឥឡូវយើងមើលតែកំភ្លើងណាស្អាតស្អាតបាទថងសុនមានថងសុន up level ដែរអ្នកគ្នាទៅ level 4ទេ Victor យើងអានេះ Victor ភ្លោះនេះហេកប់ Victor នេះភ្លោះមិនពណ៌ខុសគ្នាចឹងអត់យល់ តែលើគេហៅ Victor ភ្លោះឥឡូវយើងមកមើលស្នប់វែងស្នប់យើងស្នប់វែងយើងក៏ក៏ស្អាតអ្នកគ្នាវា level 4ដែរនេះស្នប់ខ្ញាត់រំរៃ level 4ណាចាំមើលពេលមានលុយឬក៏ខ្ញុំលេងវីដេអូទៅល្បីអីចឹងមើលខ្ញុំដាក់យក level 8ហ្មងកុំឲ្យចាញ់គេ ខោនេះដល់ខ្ញុំលេងរហូតដែរអ្នកគ្នាមើលតែឈ្មោះហ្គេមឈ្មោះខ្ញុំអីទាំងអស់អញ្ចឹងអឺអានេះស្អីស្ប៉ះហើយអ្នកគ្នា OK អញ្ចឹងស្នប់ពីក្របយើងជាពិសេសខ្ញុំស្រឡាញ់ស្នប់ចិនហ្នឹងហ្មងអ្នកគ្នាស្រឡាញ់ស្នប់ចិនហ្នឹងកប់បណ្ដោយមែនតាស្រឡាញ់ហ្មងស្នប់អីអត់ស្រឡាញ់ស្រឡាញ់តែស្នប់ចិនហ្នឹងមួយឃើញដឹងពេញចិត្តហ្មង OK យើងមើលតទៀតនេះ AWM បាច់មើលទេពណ៌ហ្នឹងខ្ញុំមិនសូវចេះបាញ់ទេដាវកបិតអីក៏ខ្ញុំមិនសូវចេះលេងដែរមានដៃនាគមួយដែរអ្នកគ្នាតែដៃនាគនេះធំវិញអ្នកនេះស្អាតតែតែដាក់ទៅវាលក្ខណៈដូចធំពេកមើលទៅដូចធំខ្ញុំអត់ដែរអ្នកគ្នាអញ្ចឹងយើងមកមើលតកតកខ្ញុំមានតកស្លាបតកស្លាបនេះខ្ញុំស្រឡាញ់ហ្មងខ្ញុំឃើញ idol របស់ខ្ញុំលេងប្រទេសគេអ្នកគ្នាគាត់លេងដាក់តកនឹងស្អាតហ្មងអញ្ចឹងខ្ញុំឃើញ account ហ្នឹងវាមានស្នប់ចិនមានអាវអីចឹងទៅហើយមានតកហ្នឹងខ្ញុំស្រឡាញ់ហ្មងអញ្ចឹងតកយើងមាន39តកវូច្រើននឹងគ្នាច្រើនហ្នឹង OK អញ្ចឹងវីដេអូយើងហ្នឹងមើលមានតែប៉ុណ្្នឹងបាទ skin កំភ្លើង skin អីមានតែប៉ុណ្្នឹងហើយអ្នកគ្នាកុំភ្លេចជួយវាយតម្លៃផងថា account ហ្នឹងបាទតម្លៃ300អី300ច្រឡំ110ដុល្លារហ្នឹងបាទវាសមអត់បាទអ្នកគ្នាវាសមនឹងតម្លៃអត់ហ្នឹងហើយបើសិនជាសមមិនសមអីកុំភ្លេចបាទ comment មកហ្នឹងហើយដោយសារខ្ញុំឃើញអ្នកខ្លះគេលក់អឺ110មានមិច5ដើមក៏មានដែរតែខ្ញុំមកទិញអ្នកគ្នា Visitor អាវអញ្ចឹងខ្ញុំគិតថាចាំមើលអាណាស្អាតដូចខ្ញុំឃើញអានេះស្អាតខ្ញុំទិញយកហ្មងតោះឥឡូវវីដេអូយើងមានតែប៉ុណ្្នឹងទេអ្នកគ្នាជម្រាបលាបាទដែលបានតាមដានទស្សនាវីដេអូនេះរហូតមកដល់ចប់បាទ Goodbye អ្នកគ្នាកុំភ្លេច follow ខ្ញុំម្នាក់មួយផង